សួស្តីអ្នកទាំងគ្នាថ្ងៃនេះយើងត្រឡប់មករៀនភាសាអង់គ្លេសវិញទាំងគ្នាសូមអរគុណយើងសិស្សភៅយើងបីកត់ទូផងដើម្បីរៀនឆាប់ចេះហើយដើម្បីរៀនឆាប់ចាំសូមបងប្អូនអាសាឆ្នាំពីទៅពេលយើងចេះពាក្យច្រើនយើងឆាប់ចេះហើយយើងរៀនឆាប់យល់ហើយ This is a flower. This is a flower. Listen and write the letter. Listen and write the letter. This នឹងបបផែថានេះតើ is បបផែថាគឺជាអញ្ចឹងនេះគឺជាមួយដល់ flower ផ្កាមួយ flower នេះផ្កា flower ផ្កាមួយឬក៏យើងបកប្រែចូលយកថាផ្កាមួយទៅផ្កាមួយដើមហ្នឹងទៅអញ្ចឹងនេះគឺជាផ្កាមួយឬក៏នេះគឺជាផ្កាមួយទៅនេះគឺជាផ្កាមួយដើមកន្លែងនេះយើងដូរដាក់ពាក្យអីផ្សេងក៏បានដែរទៀតថា book this is a book នេះគឺជាសៀវភៅមួយក្បាលកន្លែងនេះមួយយើងបកប្រែផ្លាស់ប្ដូរទៅតាមស្ថានភាពបបផ្កាគេបបប្រែថាមួយដើមបបសៀវភៅគេបបប្រែថាមួយក្បាលហ្នឹងទៅដែលនេះថា cat this is a cat នេះគឺជាឆ្មាមួយនេះគឺជាឆ្មាមួយក្បាលនេះដូរទៀត this is a motorbike នេះគឺជាម៉ូតូមួយគ្រឿងនេះគឺជាម៉ូតូមួយ listen ស្ដាប់ and នឹងស្ដាប់ហើយនឹងអែនឹងហើយនឹងដូចយើងដើម្បីភ្ជាប់ទៅកាន់ clear ទៀតដើម្បីភ្ជាប់ទៅកាន់ពាក្យមួយទៀតណា listen ហើយស្ដាប់ហើយនឹង listen នេះស្ដាប់ហើយនឹងសរសេរ write សរសេរ the letter នេះអក្សរ letter នឹងអក្សរអញ្ចឹងដឹកកន្លែងបកប្រែអញ្ចឹងស្ដាប់ហើយនឹងសរសេរអក្សរ listen នឹងស្ដាប់ហើយអែនឹងហើយនឹងស្ដាប់ហើយនឹងសរសេរ write សរសេរស្ដាប់ហើយនឹងសរសេរ the letter អក្សរ the អក្សរ yes អក្សរខ្មែរអក្សរអង់គ្លេសអញ្ចឹងអក្សរចិនអញ្ចឹងទៅហ្នឹងគេ letter ហើយស្ដាប់ហើយនឹងសរសេរអក្សរ the ខ្លួននេះយើងអត់បកប្រែ the នឹងគ្រាន់តែគេសេរនៅខាងមុខនាមទេប៉ុន្តែគេបកប្រែវាទេគេអត់ធ្វើអីមួយវាទេគ្រាន់វានាំមុខនាមចឹង letter ចឹងបកប្រែថា letter ទេអត់ដែរអត់បកប្រែចឹងបកប្រែថាអក្សរចឹងស្ដាប់ហើយនឹងសរសេរអក្សរបងប្អូនបើអត់យល់ឡើយណាអាចចុចវីដេអូថតក្រោយដើម្បីមើលបានឬក៏ comment សួរខ្ញុំក៏បានដែរបាទសូមអរគុណ